ធានាធិបតីក៏តៃវ៉ាន់ថ្មីថាត្រៀមខ្លួនជាស្រេចដើម្បីធ្វើការជាមួយចិនទូត្រូវយាអាស៊ីធ្វើទុកបុកម្នេញស្ទើររាល់ថ្ងៃប្រធានាធិបតីបារាំងធ្វើទស្សនកិច្ចផ្លូវរដ្ឋដ៏កម្រទៅកាន់អាល្លឺម៉ង់ដើម្បីជំរុញទំនាក់ទំនងនិងការពារលទ្ធិប្រជាធិបតេយ្យមេដឹកនាំកូរ៉េខាងត្បូងឈៀងជួបនាយករដ្ឋមន្ត្រីជប៉ុននិងចិនមុនចូលតុចរចាត្រីភាគីលើកដំបូងនាយករដ្ឋមន្ត្រីចិនសាតូការចាប់ផ្ដើមទំព័រថ្មីជាមួយមិត្តចក្រទឹកមិនលិចរបស់បងធំអាមេរិកនៅអាស៊ីទាំងពីរជាមួយនឹងកិច្ចព្រមព្រៀងកំពុងផែអេរ៉ង់ឥណ្ឌានឹងពង្រីកពាណិជ្ជកម្មនិងឥទ្ធិពលនៅអាស៊ីកណ្ដាលប្រឆាំងចិនក្រុមនឹងជម្រាបសួរប្រិមត្តទរតេស្នេជនដែលកំពុងតាមដានទស្សនានៅក្នុងកម្មវិធីព្រឹត្តិការណ៍ពិភពលោកជុំនេះដែលកម្មវិធីមួយនេះមានការផ្សាយជូនរៀងរាល់រាត្រីថ្ងៃច័ន្ទដល់ថ្ងៃសុក្រចាប់ពីវេលាម៉ោង8យប់តទៅនៅក្នុងរាត្រីនេះគឺមានវត្តមានខ្ញុំបាទលីជាអ្នកសម្របសម្រួលប្រិមត្តទរតេស្នេជនអង្គភាពសារព័ត៌មាន SBM News តែងតែដកស្រង់នៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិសំខាន់សំខាន់ជាច្រើនដែលកើតឡើងជុំវិញពិភពលោកដើម្បីលើកយកមកជម្រាបជូននឹងបង្ហាញជូនទៅកាន់លោកអ្នកនាងឲ្យបានជ្រាបតាមរយៈកម្មវិធីមួយនេះយ៉ាងណាមិញយើងមកដឹងអំពីរឿងរ៉ាវដំបូងសម្រាប់រាត្រីនេះវិញម្ដងគឺប្រធានាធិបតីកោះតៃវ៉ាន់ថ្មីថាត្រៀមខ្លួនជាស្រេចដើម្បីធ្វើការជាមួយចិនទូត្រូវយាអាស៊ីធ្វើទុកបុកម្នេញស្ទើររាល់ថ្ងៃក៏ដោយប្រធានាធិបតីកោះតៃវ៉ាន់ថ្មីថាត្រៀមខ្លួនរួចជាស្រេចដើម្បីធ្វើការជាមួយចិនទូត្រូវយាអាស៊ីធ្វើទុកបុកម្នេញស្ទើររាល់ថ្ងៃទស្សនិកជនជាទីមេត្រីប្រធានាធិបតីដែលទើបស្បុតចូលកាន់តំណែងថ្មីថ្មោងរបស់កោះតៃវ៉ាន់លោកឡៃឈីងតេកាលពីថ្ងៃអាទិត្យទី26ខែឧសភាថាលោកនៅតែបន្តសុចន្ទៈសម្រាប់កិច្ចសហប្រតិបត្តិការជាមួយមហាយៈចិនទោះបីរដ្ឋធានីប៉េកាំងទើបបិទបញ្ចប់ល្បែងសង្គ្រាមរយៈពេល2ថ្ងៃនៅជិតកោះនេះនិងសមាជិកសភាសហរដ្ឋអាមេរិកមួយក្រុមបានទៅដល់ក្រុងតៃប៉ិក៏ដោយទន្ទឹមគ្នានេះមានសំណួរជាច្រើនបានចោទសួរថាតើប្រធានាធិបតីតៃវ៉ាន់ថ្មីនឹងដោះស្រាយទំនាក់ទំនងជាមួយចិនយ៉ាងដូចម្តេចចិនដែលអះអាងថាតៃវ៉ាន់ជាទឹកដីរបស់ខ្លួនបានធ្វើសមយុទ្ធយោធាដាក់ទណ្ឌកម្មកាលពីថ្ងៃប្រហ័សនិងថ្ងៃសុក្រសប្តាហ៍មុន3ថ្ងៃបន្ទាប់ពីបរិសុទ្ធដែលរដ្ឋធានីប៉េកាំងបានចាត់ទុកថាជាអ្នកបំបែកខ្លួនដ៏គ្រោះថ្នាក់បានស្បុតចូលកាន់តំណែងជាប្រធានាធិបតីទូរទស្សន៍រដ្ឋរបស់ចិន CCTV បានរាយការណ៍ថាក្នុងអំឡុងពេលសមយុទ្ធនៅសប្តាហ៍នេះយន្តហោះចម្បាំងដែលផ្ទុកដោយគ្រាប់កាំភ្លើងរាប់ពាន់រាប់ម៉ឺនគ្រាប់បានធ្វើសមយុទ្ធបាញ់គ្រាប់ពុតទៅរកគោលដៅហើយយន្តហោះទម្លាក់គ្រាប់បែកបានបង្កើតទម្រង់ដើម្បីបញ្ចូលគ្នាជាមួយនាវាចម្បាំងដើម្បីខ្លាញ់វាប្រហារប្រឆាំងនឹងគោលដៅសំខាន់សំខាន់មិនមែនតែអតីតប្រធានាធិបតីលោកស្រីសៃអ៊ីងវែនទេប៉ុន្តែលោកឡៃឈីងទេក៏បានចរានចោលការទាមទារអធិបតេយ្យភាពរបស់រដ្ឋធានីប៉េកាំងនិងអះអាងថាមានតែប្រជាជនតៃវ៉ាន់ប៉ុណ្ណោះដែលអាចសម្រេចអនាគតនិងជោគវាសនារបស់ពួកគេបានថ្លែងនៅក្នុងកិច្ចប្រជុំនៃគណៈបកវឌ្ឍនភាពប្រជាធិបតេយ្យ DPP ដែលកំពុងកាន់អំណាចនៅទីក្រុងតៃណានភាគខាងត្បូងលោកឡៃបានអំពាវនាវដល់ប្រទេសចិនឲ្យចែករំលែកការទទួលខុសត្រូវដល់ធ្ងន់ធ្ងរនៃស្ថានភាពក្នុងតំបន់ជាមួយតៃវ៉ាន់គួររំលឹកថាលោកឡៃបាននិយាយកាលពីខែមករាកន្លងទៅថាលោកក៏ទន្ទឹងរង់ចាំការយល់ចិត្តគ្នាទៅវិញទៅមក
និងការផ្សះផ្សាជាមួយប្រទេសចិនតាមរយៈការផ្លាស់ប្ដូរនិងកិច្ចសហប្រតិបត្តិការបង្កើតផលប្រយោជន៍ទៅវិញទៅមកនិងឆ្ពោះទៅកាន់ចំហសន្តិភាពនិងវិបលភាពសង្គមទន្ទឹមគ្នានេះលោកក៏បានថ្លែងអំណរគុណដល់សហរដ្ឋអាមេរិកនិងប្រទេសដទៃទៀតចំពោះការបង្ហាញក្តីព្រួយបារម្ភចំពោះសម្បយុទ្ធរបស់យក្សកំណាចចិនក្បែរសម្យ៉ាប់ផ្ទះរបស់ខ្លួនលោកឡៃបានបន្ថែមថាសហគមន៍អន្តរជាតិនឹងមិនទទួលយកប្រទេសណាមួយដែលបង្កើតភាពចលាចលនៅច្រកសមុទ្រតៃវ៉ាន់និងបង្កផលប៉ះពាល់ដល់ស្ថិរភាពក្នុងតំបន់ឡើយលោក Michael McCall ប្រធានសាធារណរដ្ឋនៃគណៈកម្មាធិការកិច្ចការបរទេសសភាបានទៅដល់កោះនេះកាលពីថ្ងៃអាទិត្យទី26ខែឧសភាសម្រាប់ដំណើរទស្សនកិច្ចរយៈពេល4ថ្ងៃដំណើរទស្សនកិច្ចនេះធ្វើឡើងក្នុងគោលបំណងផ្លាស់ប្តូរទស្សនៈស្ដីពីសន្តិភាពនិងស្ថិរភាពនៅឥណ្ឌូ-ប៉ាស៊ីហ្វិកនេះបើតាមការគូបញ្ជាក់ដោយការិយាល័យប្រធានាធិបតីតៃវ៉ាន់គួរជម្រាបជូនថាទំនាក់ទំនងរវាងចិននិងតៃវ៉ាន់ត្រូវបានកាត់ផ្ដាច់នៅឆ្នាំ2016បន្ទាប់ពីអតីតប្រធានាធិបតីលោកស្រីសៃអ៊ីងវែននៃគណៈបវត្តនភាពប្រជាធិបតេយ្យ DPP ឡើងកាន់តំណែងដោយសន្យាការពារអធិបតេយ្យភាពរបស់តៃវ៉ាន់លោកឡៃក៏ជាសមាជិក DPP បានបដិញ្ញារក្សាគោលនយោបាយរបស់លោកស្រីសៃក្នុងការកសាងសមត្ថភាពការពារជាតិរបស់កោះតៃវ៉ាន់ខណៈពេលដែលនៅតែបើកចំហសម្រាប់ការសន្ទនាជាមួយប្រទេសចិននិងការពង្រឹងទំនាក់ទំនងជាមួយដៃគូរបស់កោះនេះជាពិសេសសហរដ្ឋអាមេរិកចាប់តាំងពីឆ្នាំ2016មករដ្ឋាភិបាលប៉េកាំងបានបង្កើនសម្ពាធផ្នែកយោធានិងនយោបាយលើកោះតៃវ៉ាន់ហើយនាវាកងទ័ពជើងទឹកយន្តហោះគ្មានមនុស្សបើកនិងយន្តហោះចម្បាំងរក្សាវត្តមានស្ទើររាល់ថ្ងៃនៅជុំវិញកោះនេះចំនួននេះបានធ្វើឲ្យច្រកសមុទ្រតៃវ៉ាន់ក្លាយជាចំណុចគ្រោះថ្នាក់បំផុតរបស់ពិភពលោកជាយូរណាស់មកហើយប្រមត្តទរតេសនជនជាទីមេត្រីប្រធានាធិបតីបារាំងធ្វើទស្សនកិច្ចផ្លូវរដ្ឋដល់កម្រទៅកាន់អាល្លឺម៉ង់ដើម្បីជំរុញទំនាក់ទំនងនិងការពៀលលទ្ធិប្រជាធិបតេយ្យប្រធានាធិបតីបារាំងធ្វើទស្សនកិច្ចផ្លូវរដ្ឋដល់កម្រទៅកាន់អាល្លឺម៉ង់ដើម្បីជំរុញទំនាក់ទំនងនិងការពៀលលទ្ធិប្រជាធិបតេយ្យប្រធានាធិបតីបារាំងលោកអេម៉ានូអែលម៉ាក្រុងចាប់ផ្ដើមដំណើរទស្សនកិច្ចផ្លូវរដ្ឋជាលើកដំបូងទៅកាន់ប្រទេសអាល្លឺម៉ង់ក្នុងរយៈពេល24ឆ្នាំដើម្បីបង្កើនទំនាក់ទំនងរវាងប្រទេសអឺរ៉ុបទាំងពីរនិងដើម្បីបញ្ជាក់ពីសារៈសំខាន់នៃការការពារលទ្ធិប្រជាធិបតេយ្យប្រឆាំងនឹងជាតិនិយមជ្រុលនៅក្នុងការបោះឆ្នោតនៅសហភាពអឺរ៉ុបនាពេលខាងមុខលោកម៉ាក្រុងបាននិយាយនៅពេលចាប់ផ្ដើមដំណើរទស្សនកិច្ចផ្លូវរដ្ឋរយៈពេល3ថ្ងៃរបស់លោកទៅកាន់ប្រទេសអាល្លឺម៉ង់កាលពីថ្ងៃអាទិត្យទី26ខែឧសភាថាទំនាក់ទំនងបារាំងអាល្លឺម៉ង់គឺមិនអាចខ្វះបាននិងមានសារៈសំខាន់ណាស់សម្រាប់អរុមនៅពេលចុះចតនៅរដ្ឋធានីបេឡង់ភ្លៀមលោកម៉ាក្រុងត្រូវបានស្វាគមន៍ដោយប្រធានាធិបតីអាល្លឺម៉ង់លោក Frank Walter Steinmeier ដោយលោកបានហៅដំណើរទស្សនកិច្ចលោកម៉ាក្រុងថាភស្តុតាងនៃជំរឿននៃមិត្តភាពបារាំងអាល្លឺម៉ង់គឺមិនអាចកាត់ថ្លៃបានឡើយបើទោះបីពេលខ្លះមានភាពផ្ទុយគ្នាលើចំណុចគោលនយោបាយបុគ្គលក៏ដោយប៉ុន្តែរដ្ឋធានីបេឡង់និងប៉ារីសតែងតែឈានដល់កិច្ចព្រមព្រៀងមួយនៅទីបញ្ចប់ប្រធានាធិបតីបារាំងក៏បានសង្កត់ធ្ងន់លើសារៈសំខាន់នៃការបោះឆ្នោតអឺរ៉ុបនៅក្នុងខែមិថុនាខាងមុខហើយបានហៅសហភាពអឺរ៉ុបថាជាអ្នកការពារលទ្ធិប្រជាធិបតេយ្យនិងតម្លៃរួមលើពីនេះលោកម៉ាក្រុងបានប្រមានអំពីទម្រង់នៃការចាប់អារម្មណ៍ចំពោះលទ្ធិផ្ដាច់ការដែលកំពុងកើនឡើងនៅក្នុងប្រជាជាតិសហភាពអឺរ៉ុបទាំងពីរលោកបានបន្ថែមថាប្រសិនបើពួកអ្នកជាតិនិយមបានកាន់អំណាចនៅសហភាពអឺរ៉ុបក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះប្រវត្តិសាស្ត្រនឹងមិនដូចគ្នាទេ
គូបញ្ជាក់ថាលើសពីសេចក្តីអំពាវនាវរួមគ្នាសម្រាប់ការបោះឆ្នោតនៅសហភាពអឺរ៉ុបដំណើរទស្សនកិច្ចរយៈពេល3ថ្ងៃនិងស្វែងរកការបញ្ជាក់ពីសារៈសំខាន់ជាប្រវត្តិសាស្ត្រនៃទំនាក់ទំនងក្រោយសង្គ្រាមរវាងរដ្ឋសំខាន់ៗរបស់សហភាពអឺរ៉ុបប្រមុខទូរទស្សនជន SBM News ជាទីមេត្រីមេដឹកនាំកូរ៉េខាងត្បូងឈៀងជួបនាយករដ្ឋមន្ត្រីជប៉ុននឹងចិនមុនចូលតុចរចាត្រីភាគីលើកដំបូងមេដឹកនាំកូរ៉េខាងត្បូងឈៀងជួបនាយករដ្ឋមន្ត្រីជប៉ុននឹងចិនមុនចូលតុចរចាត្រីភាគីលើកដំបូងមុនជួបទល់មុខជាមួយមេដឹកនាំចិនប្រធានាធិបតីកូរ៉េខាងត្បូងលោកយុនសុកយុលនិងនាយករដ្ឋមន្ត្រីជប៉ុនលោកហ្វូមីអូគីស៊ីដាបានឆ្លៀតជួបពិភាក្សាកាលពីថ្ងៃអាទិត្យទី26ខែឧសភាហើយបានសន្យាថានឹងកសាងទំនុកចិត្តបន្ថែមទៀតរវាងប្រជាជាតិរបស់ពួកគេមេដឹកនាំនៃប្រទេសកូរ៉េខាងត្បូងចិននិងជប៉ុននឹងជួបប្រជុំគ្នានៅថ្ងៃច័ន្ទទី27ខែឧសភាសម្រាប់កិច្ចប្រជុំត្រីភាគីជាលើកដំបូងរបស់ពួកគេក្នុងរយៈពេលជាង4ឆ្នាំខណៈដែលប្រទេសទាំង3ស្វែងរកការកែលម្អទំនាក់ទំនងដ៏ស្មុគស្មាញយូរអង្វែងដែលជាគន្លឹះនៃសន្តិភាពក្នុងតំបន់លោកយួនបានធ្វើជាម្ចាស់ផ្ទះទទួលមេដឹកនាំជប៉ុនលោកគីស៊ីដានិងនាយករដ្ឋមន្ត្រីចិនលោកលីឈៀងសម្រាប់កិច្ចប្រជុំកំពូលត្រីភាគីដែលធ្វើឡើងជាលើកដំបូងចាប់តាំងពីខែធ្នូឆ្នាំ2019ក្នុងគោលបំណងដើម្បីធ្វើឲ្យការជួបជុំនេះវិលត្រឡប់មកវិញបន្ទាប់ពីត្រូវបានរំខានដោយសារការរីត្បាតនៃជំងឺ COVID-19 និងចំពេលមានការប្រកួតប្រជែងផ្នែកសេដ្ឋកិច្ចកាន់តែក្តៅគគុកកិច្ចប្រជុំកំពូលរវាងមេដឹកនាំនៃប្រទេស3បានចាប់ផ្តើមជាលើកដំបូងនៅឆ្នាំ2008ប៉ុន្តែមិនត្រូវបានប្រារព្ធឡើងជារៀងរាល់ឆ្នាំនោះទេជំនួបលើកចុងក្រោយនៅសេអ៊ូលគឺជាលើកទី9ប៉ុន្តែមុនព្រឹត្តិការណ៍សំខាន់នៅថ្ងៃច័ន្ទអ្នកទាំង3បានជួបពិភាក្សាទ្វេភាគីជាបន្តបន្ទាប់លោកគីស៊ីដាបាននិយាយនៅពេលចាប់ផ្ដើមកិច្ចប្រជុំជាមួយលោកយូនថាសហគមន៍អន្តរជាតិគឺស្ថិតនៅចំណុចរបត់ប្រវត្តិសាស្ត្រដោយបន្ថែមថាលោកចង់រក្សាការទូតរបស់ពួកគេនិងពិពណ៌នាអំពីមេដឹកនាំទាំងពីរថាបានបង្កើតទំនាក់ទំនងនៃការជឿទុកចិត្តការចូលតុពិភាក្សាដែលជាលើកទី3របស់មេដឹកនាំជប៉ុននិងកូរ៉េខាងត្បូងចាប់តាំងពីខែមីនាឆ្នាំមុនមកនៅពេលដែលប្រជាជាតិទាំងពីរបានឃើញទំនាក់ទំនងដ៏រង្គោះរង្គើត្រូវបានស្ដារឡើងវិញនៅក្រោមលោកយូនដែលបានសង្កត់ធ្ងន់លើវិធីសាស្ត្រសម្លឹងឆ្ពោះទៅមុខហើយមិនត្រូវសង្កត់ធ្ងន់លើបញ្ហាប្រវត្តិសាស្ត្រដែលកើតចេញពីការគ្រប់គ្រងអំឡុងឆ្នាំ1910ដល់ឆ្នាំ1945របស់ប្រទេសជប៉ុននៃឧបទ្វីបកូរ៉េដែលមានទំនាក់ទំនងដ៏ស្មុគស្មាញអស់ជាច្រើនទសវត្សរ៍កាលពីថ្ងៃអាទិត្យប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកបានដកស្រង់សម្ដីលោកយុនបានលើកឡើងថាទំនាក់ទំនងដ៏ស្និទ្ធស្នាលរវាងរដ្ឋធានីសេអ៊ូលនិងតូក្យូបាននាំឲ្យមានការផ្លាស់ប្ដូរប្រកបដោយផលិតភាពក្នុងវិស័យដូចជាហិរញ្ញវត្ថុឧស្សាហកម្មនិងបច្ចេកវិទ្យាលោកបានគូបញ្ជាក់ពីទំនាក់ទំនងផ្ទាល់ខ្លួនរបស់លោកជាមួយលោកគីស៊ីដាដោយនិយាយថាការផ្លាស់ប្ដូរនៅគ្រប់កម្រិតទាំងអស់មានភាពប្រសើរឡើងគួរឲ្យកត់សម្គាល់ក្នុងឆ្នាំមុនដែលផ្អែកលើការជឿទុកចិត្តដ៏រឹងមាំរវាងអ្នកទាំងពីរទំនាក់ទំនងរបស់កូរ៉េខាងត្បូងជាមួយជប៉ុនមានភាពប្រសើរឡើងចាប់តាំងពីលោកយួនចូលកាន់តំណែងក្នុងខែឧសភាឆ្នាំ2022ទំនាក់ទំនងរបស់រដ្ឋធានីសេអ៊ូលជាមួយប៉េកាំងហាក់មិនសូវល្អប៉ុន្មានទេខណៈដែលប្រធានាធិបតីអភិរិយនិយមបានធ្វើឲ្យទំនាក់ទំនងកាន់តែជិតស្និទ្ធជាមួយរដ្ឋធានីវ៉ាស៊ីនតោននិងតូក្យូដែលជាចំណុចស្នូលនៃគោលនយោបាយការបរទេសរបស់លោក
នៅក្នុងសន្ទរកថាបើកនៅឯកិច្ចប្រជុំដាច់ដោយឡែកមួយជាមួយលោកលីលោកយួនបាននិយាយថាខ្ញុំសង្ឃឹមថាយើងអាចបន្តពង្រឹងកិច្ចសហប្រតិបត្តិការរបស់យើងចំពេលមានវិបត្តិដ៏ស្មុគស្មាញជាសកលនាពេលបច្ចុប្បន្ននេះលោកក៏បានបង្ហាញពីតម្រូវការសម្រាប់ប្រទេសចិននិងកូរ៉េខាងត្បូងដើម្បីធ្វើការរួមគ្នាដើម្បីដោះស្រាយបញ្ហាប្រឈមផ្នែកសេដ្ឋកិច្ចដែលទាក់ទងនឹងការផ្ទុះឡើងនៃភូមិសាស្ត្រនយោបាយនៅអ៊ុយក្រែននិងមជ្ឈមបូព៌ានេះបើយោងតាមទីភ្នាក់ងារសារព័ត៌មានយន្តហាំក្នុងអំឡុងពេលនៃកិច្ចប្រជុំលោកលីនិងលោកយួនបានយល់ព្រមបង្កើនការទំនាក់ទំនងលើបញ្ហាសេដ្ឋកិច្ចនិងសន្តិសុខរួមទាំងការបន្តពិភាក្សាស្ដីពីការធ្វើឲ្យប្រសើរឡើងនៅកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីទ្វេភាគីពួកគេក៏បានសន្យាថានឹងស្ដារឡើងវិញនៅកិច្ចខិតខំប្រឹងប្រែងឆ្ពោះទៅរកការបង្កើតបណ្ដាញទំនាក់ទំនងដើម្បីគ្រប់គ្រងខ្សែច្រវាក់ផ្គត់ផ្គង់នៃសារធាតុរ៉ែនិងវត្ថុធាតុដើមសំខាន់ៗមិនត្រឹមតែប៉ុណ្ណោះភាគីទាំងពីរបាននិយាយអំពីកម្មវិធីអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងនិងទំនាក់ទំនងយោធាកាន់តែស៊ីជម្រៅជាមួយរុស្ស៊ីលោកយួនបានស្នើឲ្យប្រទេសចិនដែលជាសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិរួមចំណែកក្នុងការលើកកម្ពស់សន្តិភាពនៅឧបទ្វីបកូរ៉េប្រធានាធិបតីចិនលោកស៊ីជីនពីងមិនចូលរួមក្នុងកិច្ចប្រជុំកំពូលត្រីភាគីដែលចូលរួមដោយនាយករដ្ឋមន្ត្រីដែលមានអំណាចតិចជាងប្រធានាធិបតីរបស់ប្រទេសនោះទេក្នុងរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះការស្ទង់មតិសាធារណៈបានរកឃើញទស្សនៈអវិជ្ជមានកាន់តែខ្លាំងឡើងអំពីប្រទេសចិនក្នុងចំណោមប្រជាជនកូរ៉េខាងត្បូងកាលពីឆ្នាំមុនសហរដ្ឋអាមេរិកបានវាយដាច់ប្រទេសចិនក្នុងនាមជាទិសដៅនាំចេញលេខ1របស់កូរ៉េខាងត្បូងទំនាក់ទំនងជប៉ុននិងចិនក៏ជួបការលំបាកដែរនាយករដ្ឋមន្ត្រីចិនលោកលីឈៀងនិងលោកគីស៊ីដាក៏បានជួបពិភាក្សាដាច់ដោយឡែកពីគ្នាផងដែរកាលពីថ្ងៃអាទិត្យលោកគីស៊ីដាបានសង្កត់ធ្ងន់ទៅលោកលីអំពីតម្រូវការសម្រាប់ទំនាក់ទំនងកាន់តែប្រសើរឡើងលើសពីទំនាក់ទំនងទ្វេភាគីលោកបន្តថាស្ថិរភាពទំនាក់ទំនងជប៉ុននិងចិនមានអត្ថប្រយោជន៍មិនត្រឹមតែសម្រាប់ជប៉ុននិងចិនប៉ុណ្ណោះទេប៉ុន្តែក៏សម្រាប់តំបន់និងសហគមន៍អន្តរជាតិផងដែរបន្ទាប់ពីជួបជាមួយនាយករដ្ឋមន្ត្រីចិនលោកគីស៊ីដាបានប្រាប់អ្នកសារព័ត៌មានថាលោកបានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងអំពីស្ថានភាពនៅសមុទ្រចិនខាងត្បូងហុងកុងនិងតំបន់ស៊ីនជៀងភាគពាយ័ព្យរបស់ប្រទេសចិនប្រទេសជប៉ុនកំពុងតាមដានយ៉ាងដិតដល់នៅការអភិវឌ្ឍលើកោះតៃវ៉ាន់ផងដែរគួរជម្រាបថាប្រជាជាតិអាស៊ីទាំង3រួមគ្នាតំណាងឲ្យប្រហែល 25%នៃផលិតផលក្នុងស្រុកសរុបពិភពលោកហើយពួកគេត្រូវបានផ្សារភ្ជាប់យ៉ាងជិតស្និទ្ធជាមួយគ្នាទៅវិញទៅមកទាំងខាងសេដ្ឋកិច្ចនិងវប្បធម៌ប៉ុន្តែទំនាក់ទំនងរបស់ពួកគេបានរងនឹងការធ្លាក់ចុះជាថ្មីម្ដងទៀតដោយសារតែបញ្ហាដែលកើតឡើងពីការឈ្លានពានក្នុងសម័យសង្គ្រាមរបស់ជប៉ុនមកចតារបស់ចិនក្នុងឥទ្ធិពលសកលលោកកាន់តែខ្លាំងនិងការជំរុញរបស់សហរដ្ឋអាមេរិកក្នុងការពង្រឹងសម្ព័ន្ធភាពអាស៊ីរបស់ខ្លួនក៏បានកម្រើកកំហែងធ្វើឲ្យប៉ះពាល់ដល់ទំនាក់ទំនងរវាងប្រទេសទាំង3នៅអាស៊ីផងដែរយើងមកបន្តតាមដានជំនួបត្រីភាគីរវាងចិនកូរ៉េខាងត្បូងនិងជប៉ុននាយករដ្ឋមន្ត្រីចិនសាតូការចាប់ផ្ដើមទំព័រថ្មីជាមួយមិត្តចក្រទឹកមិនលិចរបស់បងធំអាមេរិកនៅអាស៊ីទាំងពីរនាយករដ្ឋមន្ត្រីចិនសាតូការចាប់ផ្ដើមទំព័រថ្មីជាមួយមិត្តចក្រទឹកមិនលិចរបស់បងធំអាមេរិកនៅអាស៊ីទាំងពីរនាយករដ្ឋមន្ត្រីចិនលោកលីឈៀងបានសរសើរនៅអ្វីដែលលោកហៅថាការចាប់ផ្ដើមឡើងវិញក្នុងទំនាក់ទំនងជាមួយជប៉ុននិងកូរ៉េខាងត្បូងខណៈដែលលោកបានជួបមេដឹកនាំនៃប្រទេសជាមិត្តចក្រទឹកមិនលិចរបស់បងធំអាមេរិកទាំងពីរសម្រាប់កិច្ចចរចាត្រីភាគីជាលើកដំបូងក្នុងរយៈពេលជាង4ឆ្នាំនៅថ្ងៃច័ន្ទទី27ខែឧសភានេះនៅរដ្ឋធានីសេអ៊ូល
ជំនួបត្រីភាគីនឹងធ្វើឲ្យពាណិជ្ជកម្មរលូនឡើងវិញនិងចាប់ផ្ដើមការសន្ទនាផ្នែកសន្តិសុខដែលរៀបរៀងដោយភាពតានតឹងជាសកលសាជាថ្មីមន្ត្រីរបស់រដ្ឋធានីសេអ៊ូលបានទម្លាយឲ្យដឹងថាលោកលីប្រធានាធិបតីកូរ៉េខាងត្បូងលោកយុនសុកយុលនិងនាយករដ្ឋមន្ត្រីជប៉ុនលោកហ្វូមីអូគីស៊ីដានឹងអនុម័តសេចក្តីថ្លែងការណ៍រួមមួយស្តីពីវិស័យចំនួន6រួមមានសេដ្ឋកិច្ចនិងពាណិជ្ជកម្មវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាការផ្លាស់ប្តូររវាងប្រជាជននិងប្រជាជនសុខភាពនិងកំណើននៃមនុស្សចាស់មេដឹកនាំទាំង3ក៏អាចយល់ព្រមបន្តការចរចាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីត្រីភាគីដែលត្រូវបានជាប់គាំងតាំងពីឆ្នាំ2019មកដែរនេះបញ្ជាក់ទៅតាមរបាយការណ៍របស់ប្រព័ន្ធផ្សព្វផ្សាយជប៉ុនទីភ្នាក់ងារសារព័ត៌មានស៊ីនហួរផ្លូវការរបស់ប្រទេសចិនបានរាយការណ៍ថានៅក្នុងកិច្ចប្រជុំកំពូលនេះលោកលីបានអំពាវនាវឲ្យមានការបន្តកិច្ចសហប្រតិបត្តិការត្រីភាគីឡើងវិញយ៉ាងទូលំទូលាយជាមួយនឹងអាកប្បកិរិយាបើកចំហនិងវិធានការដំឡាភាពលោកបាននិយាយថាទំនាក់ទំនងរវាងប្រទេសទាំង3មិនបានផ្លាស់ប្ដូរឡើយបើទោះបីជាមានការផ្លាស់ប្ដូរជាសកលយ៉ាងស៊ីជម្រៅក៏ដោយកិច្ចប្រជុំរបស់យើងនៅថ្ងៃនេះជាលើកដំបូងក្នុងរយៈពេលជាង4ឆ្នាំគឺជាការចាប់ដើមឡើងវិញនិងការចាប់ដើមថ្មីនេះបញ្ជាក់ទៅតាមការចុះផ្សាយលើគេហទំព័រនៅលើបណ្ដាញសង្គម X ដោយក្រសួងការបរទេសចិនមហាយចិននិងសម្ព័ន្ធមិត្តជិតស្និទ្ធរបស់សហរដ្ឋអាមេរិកគឺកូរ៉េខាងត្បូងនិងជប៉ុនកំពុងព្យាយាមគ្រប់គ្រងការកើនឡើងនៃការបន្ទុកចិត្តគ្នាចំពេលមានការប្រកួតប្រជែងរវាងរដ្ឋធានីប៉េកាំងនិងវ៉ាស៊ីនតោនភាពតានតឹងជុំវិញកោះតៃវ៉ាន់និងសមុទ្រចិនខាងត្បូងលោកយុននិងលោកគីស៊ីដាបានកំណត់ទិសដៅកាន់តែជិតស្និទ្ធជាមួយគ្នានឹងទៅកាន់បងធំអាមេរិកដោយចាប់ផ្ដើមកិច្ចសហប្រតិបត្តិការ3ផ្លូវដែលមិនធ្លាប់មានពីមុនមកជាមួយសហរដ្ឋអាមេរិកលើវិធានការយោធានិងវិធានការផ្សេងទៀតកិច្ចប្រជុំកំពូលនៅថ្ងៃច័ន្ទនេះធ្វើឡើងមួយថ្ងៃបន្ទាប់ពីមេដឹកនាំបានជួបប្រជុំគ្នាដាច់ដោយឡែកសម្រាប់កិច្ចពិភាក្សាទ្វេភាគីជាមួយគ្នាទៅវិញទៅមកក្នុងចំណោមមេដឹកនាំនៃប្រទេសទាំង3នៅក្នុងកិច្ចប្រជុំទាំងនោះលោកលីនិងលោកយុនបានយល់ព្រមលើកិច្ចសន្ទនាការទូតនិងសន្តិសុខនិងបន្តកិច្ចចរចាពាណិជ្ជកម្មសេរីខណៈដែលលោកគីស៊ីដានិងនាយករដ្ឋមន្ត្រីចិនបានយល់ព្រមលើកិច្ចចរចាសន្ទនាការទូតនិងសន្តិសុខនិងបន្តកិច្ចចរចាពាណិជ្ជកម្មសេរីខណៈដែលលោកគីស៊ីដានិងនាយករដ្ឋមន្ត្រីចិនបានពិភាក្សាជាមួយតៃវ៉ាន់និងបានយល់ព្រមរៀបចំកិច្ចសន្ទនាសេដ្ឋកិច្ចកម្រិតខ្ពស់ទ្វេភាគីថ្មីមិនត្រឹមតែប៉ុណ្ណោះលោកយុនក៏បានស្នើឲ្យចិនដើរតួនាទីស្ថាបនាជាមួយដៃគូរបស់ខ្លួនក្នុងប្រទេសកូរ៉េខាងជើងដែលកំពុងពង្រីកអាវុធនុយក្លេអ៊ែរនិងឃ្លាំងអាវុធមីស៊ីលដើម្បីផ្គើនឹងសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិទំនាក់ទំនងពាណិជ្ជកម្មរវាងចិនកូរ៉េខាងត្បូងនិងជប៉ុនបានវិវត្តក្នុងរយៈពេលមួយទសវត្សរ៍កន្លងមកទៅជាការប្រកួតប្រជែងកាន់តែខ្លាំងឡើងទំនាក់ទំនងទាំងនោះកាន់តែល្អក់កបន្ថែមទៀតដោយការអំពាវនាវរបស់សហរដ្ឋអាមេរិកសម្រាប់សម្ព័ន្ធមិត្តរបស់ខ្លួនដើម្បីផ្លាស់ប្តូរខ្សែច្រវាក់ផ្គត់ផ្គង់របស់ពួកគេសម្រាប់ផលិតផលសំខាន់ៗដូចជា Semiconductor ចិនឆ្ងាយពីប្រទេសចិនមន្ត្រីនិងអ្នកការទូតមកពីកូរ៉េខាងត្បូងនិងជប៉ុនរំពឹងថានឹងមានផ្លែផ្កាតិចតួចប៉ុណ្ណោះសម្រាប់កិច្ចប្រជុំកំពូលត្រីភាគីដោយលើកឡើងថាវាមិនប្រកាសថាតើនឹងមានសេចក្តីប្រកាសសំខាន់ៗឬអត់ប៉ុន្តែគ្រាន់តែការជួបប្រជុំគ្នានឹងជួយកិច្ចប្រជុំប្រចាំឆ្នាំរវាងប្រទេសទាំង3រួមឡើងវិញនិងដោះស្រាយទំនាក់ទំនងដ៏តានតឹងរបស់ពួកគេមេដឹកនាំទាំង3ក៏គ្រោងនឹងចូលរួមក្នុងវេទិកាជាមួយនាយកប្រតិបត្តិអាជីវកម្មកំពូលផងដែរកូរ៉េខាងត្បូងជប៉ុននិងចិនបានបើកការចរចាជាផ្លូវការចំនួន16ជុំវិញកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរី3ផ្លូវបន្ទាប់ពីបានចាប់ផ្ដើមជាលើកដំបូងក្នុងឆ្នាំ2012នៅក្នុងការចរចាចុងក្រោយក្នុងខែវិច្ឆិកាឆ្នាំ2019ប្រទេសទាំង3ក៏បានព្រមព្រៀងលើសេរីភាវូបនីយកម្មក្នុងកម្រិតមួយខ្ពស់ជាងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយក្នុងតំបន់ឬហៅកាត់ថា OSEP ដែលក្នុងនោះពួកគេទាំងអស់សុទ្ធតែជាសមាជិកដែលគ្រប់ដណ្ដប់លើផ្នែកពាណិជ្ជកម្មទំនិញ
និងសេវាកម្មរហូតដល់ការវិនិយោគគយការប្រកួតប្រជែងនិងពាណិជ្ជកម្មអេឡិចត្រូនិកលោកអ្នកនាងជាទីមេត្រីជាមួយនឹងកិច្ចព្រមព្រៀងកំពង់ផែអ៊ីរ៉ង់ឥណ្ឌានិងពង្រីកពាណិជ្ជកម្មនិងអធិពលនៅអាស៊ីកណ្ដាលប្រឆាំងចិនជាមួយនឹងកិច្ចព្រមព្រៀងកំពង់ផែអ៊ីរ៉ង់ឥណ្ឌានិងពង្រីកពាណិជ្ជកម្មនិងអធិពលនៅអាស៊ីកណ្ដាលប្រឆាំងចិនការចុះហត្ថលេខាលើកិច្ចសន្យារយៈពេល10ឆ្នាំរបស់ឥណ្ឌានៅក្នុងខែនេះដើម្បីអភិវឌ្ឍនិងដំណើរការកំពង់ផែយុទ្ធសាស្ត្រអ៊ីរ៉ង់ឆាបាហាដែលត្រូវបានគេមើលឃើញថាជាច្រកទៅកាន់ប្រទេសអាហ្គានីស្ថានដែលជាប្រទេសមិនមានព្រំដែនសមុទ្រទេនិងអាស៊ីកណ្ដាលដែលសម្បូរទៅដោយធម្មពលអាចលេចចេញជាការប្រឆាំងនិងគម្រោងគ្រប់គ្រងដោយចិននៅប៉ាគីស្ថានក្រោមកិច្ចព្រមព្រៀងរយៈពេលវែងរវាងក្រុមហ៊ុន India Ports Global Ltd និងអង្គការកំពង់ផែនិងដែនសមុទ្រនៃប្រទេសអ៊ីរ៉ង់ដែលបានចុះហត្ថលេខានៅថ្ងៃទី13ខែឧសភារដ្ឋធានី New Delhiគ្រោងនឹងវិនិយោគប្រហែល$120,000,000នៅក្នុងការអភិវឌ្ឍកំពង់ផែនេះហើយថែមទាំងបានផ្ដល់ឲ្យរដ្ឋធានីតេហេរ៉ង់នៅឥណទានចំនួន$250,000,000ក្នុងគោលបំណងកែលម្អហេដ្ឋារចនាសម្ព័ន្ធតាក់ទងនឹងគម្រោងដោយធ្វើឲ្យតម្លៃកិច្ចសន្យាសរុបដល់ទៅ$370,000,000កិច្ចព្រមព្រៀងសំខាន់ជំនួសកតិកាសញ្ញាឆ្នាំ2016ដែលត្រូវបានបន្តជាប្រចាំឆ្នាំឥណ្ឌាចង់បានកំពង់ផែនេះនៅឆ្នេរភាគអាគ្នេយ៍របស់អ៊ីរ៉ង់តាមបណ្ដោយឈូងសមុទ្រអូម៉ង់ដែលត្រូវបានបង្កើតឡើងដើម្បីជួយឲ្យខ្លួនចូលទៅកាន់ប្រទេសអាហ្គានីស្ថានដែលហែកហួតដោយសង្គ្រាមរដ្ឋធានីញូដេលីក៏ត្រូវការផ្លូវសម្រាប់ក្រុមហ៊ុនរបស់ខ្លួនដើម្បីចូលទៅកាន់អាស៊ីកណ្ដាលដោយមិនចាំបាច់ឆ្លងកាត់ប្រទេសជិតខាងប៉ាគីស្ថានដែលជាគូប្រជែងរដ្ឋមន្ត្រីការបរទេសឥណ្ឌាលោកស៊ូប្រាម៉ាំយ៉ាំចៃសង្ការបាននិយាយនៅក្នុងព្រឹត្តិការណ៍មួយនៅទីក្រុងកូលកាតាកាលពីថ្ងៃទី14ខែឧសភាថាប្រតិបត្តិការកំពង់ផែនេះយើងជឿថានឹងផ្ដល់ផលប្រយោជន៍ដល់តំបន់ទាំងមូលនៅក្នុងព្រឹត្តិការណ៍ដាច់ដោយឡែកមួយក្នុងរដ្ឋធានីញូដេលីនៅថ្ងៃច័ន្ទទី27ខែឧសភាលោកចៃសង្ការក៏បាននិយាយអំពីទូរនីតិរបស់អតីតប្រធានាធិបតីអ៊ីរ៉ង់គឺលោកអ៊ីប្រាហ៊ីមរ៉ៃស៊ីនិងរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់លោកហូសេនអាមៀអាប់ដុលឡាហានដែលបានស្លាប់នៅក្នុងការធ្លាក់ឧទ្ធម្ភាគចក្រនៅក្នុងគម្រោងឆាបាហាដែលនិយាយថាគម្រោងនេះលេចឡើងដោយសារតែគំនិតផ្ដួចផ្ដើមរបស់ពួកគេហើយយើងពិតជាអាចបញ្ចប់កិច្ចព្រមព្រៀងរយៈពេលវែងមួយក្រៅពីផ្ដល់លទ្ធភាពឲ្យឥណ្ឌាចូលទៅកាន់អាស៊ីកណ្ដាលកំពង់ផែនេះក៏អាចជួយទប់ទល់នឹងកំពង់ផែខ្វាដានៅក្នុងប្រទេសប៉ាគីស្ថាននៅជិតព្រំដែនអ៊ីរ៉ង់ដែលដំណើរការដោយក្រុមហ៊ុន China Overseas Port Holding Co ក្រោមច្រករបៀងសេដ្ឋកិច្ចចិនប៉ាគីស្ថានឬហៅកាត់ថា CPEC ច្រករបស់កំពង់ផែខ្វាដាគឺផ្ដល់ភាពងាយស្រួលនិងរហ័សទៅកាន់អាស៊ីកណ្ដាលប៉ុន្តែកំពង់ផែដែលគ្រប់គ្រងដោយឥណ្ឌានៅឆាបាហាដែលស្ថិតនៅចម្ងាយត្រឹម170គីឡូម៉ែត្រភាគខាងលិចនៃកំពង់ផែខ្វាដាអ្នកវិភាគនយោបាយបានលើកឡើងថាការកើនឡើងនៃការបោះជំហានរបស់ឥណ្ឌាឆ្លងកាត់ព្រំដែនពីប៉ាគីស្ថានគឺមានសារៈសំខាន់បន្ទាប់ពីមានការប៉ះទង្គិចគ្នារវាងប៉ាគីស្ថាននិងអ៊ីរ៉ង់ក្នុងខែមករាឥណ្ឌាទទួលបានឱកាសដ៏ល្អក្នុងការទាញផលប្រយោជន៍ពីភាពតានតឹងព្រំដែនប៉ាគីស្ថានអ៊ីរ៉ង់និងប្រកួតប្រជែងជាយុទ្ធសាស្ត្រជាមួយកំពង់ផែខ្វាដាដែលគ្រប់គ្រងដោយចិនដែលបរាជ័យក្នុងការចាប់ផ្ដើមកំពង់ផែខ្វាដាមានសកម្មភាពពាណិជ្ជកម្មមានកម្រិតហើយស្ទើរតែគ្មានកប៉ាល់ណាមួយចូលចតនៅទីនោះសម្រាប់ការដឹកទំនិញចិនប៉ាគីស្ថានមិនអាចអភិវឌ្ឍកំពង់ផែបានត្រឹមត្រូវតាមការគ្រោងទុកនៅឆ្នាំ2015រោងចក្រធម្មពលជួងថ្ម300មេហ្គាវ៉ាត់ត្រូវបានអនុម័តសម្រាប់កំពង់ផែនេះក
ការងារមិនទាន់បានចាប់ផ្ដើមនៅឡើយទេដែលបណ្ដាលឲ្យមានការខ្វះខាតធម្មពលយ៉ាងធ្ងន់ធ្ងរដែលត្រូវការសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចក្នុងទីក្រុងចិនមានការខកចិត្តចំពោះរបៀបដែលអ្វីៗមិនដំណើរការដោយការគ្រោងទុកសម្រាប់កំពង់ផែខ្វាដាហើយមហាអំណាចសេដ្ឋកិច្ចលំដាប់ទី2នេះមិនសប្បាយចិត្តនឹងស្ថានភាពបច្ចុប្បន្ននៃគម្រោងខ្វាដានោះទេកិច្ចព្រមព្រៀងដើម្បីដំណើរការកំពង់ផែឆាបាហាមានអត្ថប្រយោជន៍ផ្នែកភូមិសាស្ត្រសំខាន់ផ្សេងទៀតសម្រាប់ប្រទេសឥណ្ឌាដោយជាការទទួលបានបទពិសោធន៍ធុរកិច្ចអន្តរជាតិរយៈពេលវែងក្នុងដំណើរការកំពង់ផែក្រៅប្រទេសនៅក្នុងតំបន់ពាណិជ្ជកម្មសេរីនៅឯចំណុចភូមិសាស្ត្រនយោបាយដ៏សំខាន់មួយយ៉ាងណាឧបសគ្គចម្បងគឺវិធីសាស្ត្ររបស់សហរដ្ឋអាមេរិកចំពោះកិច្ចព្រមព្រៀងនេះប៉ុន្មានម៉ោងបន្ទាប់ពីឥណ្ឌានិងអ៊ីរ៉ង់បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងរយៈពេល10ឆ្នាំសហរដ្ឋអាមេរិកបានព្រមានអំពីការដាក់ទណ្ឌកម្មដែលអាចកើតមានចំពោះអ្នកដែលចូលរួមជាមួយរដ្ឋធានីតេហេរ៉ង់លោកវេដងប៉ាតែលអ្នកនាំពាក្យក្រសួងការបរទេសសហរដ្ឋអាមេរិកបានប្រាប់អ្នកយកព័ត៌មាននៅរដ្ឋធានីវ៉ាស៊ីនតោនក្នុងការឆ្លើយតបទៅនឹងសំណួរស្ដីពីកិច្ចព្រមព្រៀងថាអង្គភាពណាមួយនៅណាម្នាក់ដែលពិចារណាលើកិច្ចព្រមព្រៀងពាណិជ្ជកម្មជាមួយអ៊ីរ៉ង់ពួកគេត្រូវតែដឹងពីហានិភ័យដែលអាចកើតមានដែលពួកគេកំពុងបង្កឡើងនិងហានិភ័យនៃការដាក់ទណ្ឌកម្មប្រមត្តទរតេសនិជនយងងាកមកចាប់អារម្មណ៍នយោបាយនៅប្រទេសក្បែរខាងកម្ពុជាយើងវិញម្ដងតើនរណានឹងខ្លាយទៅជានាយករដ្ឋមន្ត្រីថៃបន្ទាប់ប្រសិនបើតុលាការសម្រេចជួឈ្មោះលោកសេដ្ឋាថាវីស៊ិនតើនរណានឹងខ្លាយជានាយករដ្ឋមន្ត្រីថៃបន្ទាប់ប្រសិនបើតុលាការសម្រេចជួឈ្មោះលោកសេដ្ឋាថាវីស៊ិនភាពចលាចលនយោបាយរបស់ប្រទេសថៃបានធ្វើឲ្យអ្នកវិភាគចោទសួរអំពីអនាគតនៃរាជរដ្ឋាភិបាលចម្រុះថាតើនរណានឹងក្លាយជានាយករដ្ឋមន្ត្រីទី31របស់ប្រទេសថៃប្រសិនបើលោកសេដ្ឋាថាវីស៊ិនត្រូវបានដកចេញពីតំណែងដោយសេចក្តីសម្រេចរបស់តុលាការចៅក្រមតុលាការធម្មនុញ្ញចំនួន6រូបក្នុងចំណោម9រូបបានទទួលយកញត្តិពីសមាជិកព្រឹទ្ធសភាចំនួន40រូបដែលចោទប្រកាន់លោកសេដ្ឋាថាបានបំពេញក្រមសីលធម៌នយោបាយដោយតែងតាំងលោកភិជិតលឿនបានជារដ្ឋមន្ត្រីទីស្តីការគណៈរដ្ឋមន្ត្រីខណៈរូបលោកធ្លាប់ត្រូវបានផ្តន្ទាទោសពីមុនពីបទមើលងាយតុលាការតុលាការមិនបានជួឈ្មោះលោកនាយករដ្ឋមន្ត្រីពីការបំពេញតួនាទីរបស់ខ្លួននោះទេប៉ុន្តែបានទាមទារពន្យល់ជាលាយលក្ខណ៍អក្សរនៅថ្ងៃទី7ខែមិថុនាសំណុំរឿងនេះត្រូវបានគេរំពឹងថានឹងពិភាក្សារយៈពេល2ទៅ3ខែមុននឹងចេញសាលក្រមលោកសេដ្ឋាបានចូលប្រឡូកនយោបាយក្នុងការបោះឆ្នោតសកលនៅខែឧសភាឆ្នាំ2023ក្នុងនាមជាបេក្ខភាពនាយករដ្ឋមន្ត្រីម្នាក់របស់គណៈបព្វភឿថៃប្រសិនបើត្រូវបានដកចេញពីតំណែងនោះសភាត្រូវបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីពីបេក្ខភាពនាយករដ្ឋមន្ត្រីដែលស្នើឡើងក្នុងការបោះឆ្នោតចុងក្រោយដោយគណៈបកនយោបាយដែលមានសមាជិកសភាយ៉ាងតិច25រូបអ្នកឈ្នះត្រូវបានទទួលសម្លេងច្រើនជាងពាក់កណ្ដាលពីសភាជាន់ទាបឬ250ក្នុងចំណោម500សមាជិកសភាដោយវិនិច្ឆ័យតាមលក្ខណៈទាំងនេះមានគណៈបកចំនួន6ដែលមានសមាជិកសភាចំនួន25នាក់និងជាច្រើនទៀតដែលបានស្នើបេក្ខភាពនាយករដ្ឋមន្ត្រីទៅកាន់គណៈកម្មាធិការរៀបចំការបោះឆ្នោតក្នុងអំឡុងពេលបោះឆ្នោតសកលខែឧសភាឆ្នាំ2023បញ្ជីឈ្មោះអ្នកដែលមានសក្តានុពលអាចស្នងតំណែងលោកសេដ្ឋាជានាយករដ្ឋមន្ត្រីមានដូចខាងក្រោមនេះ1គណៈបព្វភឿថៃមានអាសនៈសមាជិកសភាចំនួន141បានស្នើបេក្ខភាពនាយករដ្ឋមន្ត្រីចំនួន3រូបគឺលោកសេដ្ឋាលោកស្រីផែថងឋានស៊ីណាវត្រា
និងលោកឆៃកសឹមនីតិសិរីគេជឿថាលោកស្រីផេថងថាន់ដែលជាកូនស្រីរបស់បុព្វបុរសភឿថៃនិងជាអតីតនាយករដ្ឋមន្ត្រីលោកថាក់ស៊ីនមានឱកាសខ្លាំងជាងលោកឆៃកសឹមដែលជាអតីតរដ្ឋមន្ត្រីក្រសួងយុតិធធនិងជាប្រធានយុទ្ធសាស្ត្រនយោបាយរបស់បកភឿថៃ2គណៈបកចលនាឈ្មោះទៅមុខដែលមាន151អាសនៈសមាជិកសភាស្នើតែលោកភីថាលឹមចរិនរ័ត្នជាបេក្ខភាពនាយករដ្ឋមន្ត្រីប៉ុន្តែឱកាសមានតិចតួចបំផុតសម្រាប់រុកលោកដោយសារតែសំណុំរឿងរំលាយគណៈបកដែលកំពុងបន្តជំវិញការសន្យារបស់ខ្លួនក្នុងការធ្វើវិសោធនកម្មច្បាប់ស្ដីពីការប្រមាថព្រះមហាក្សត្រ3គណៈបកភូមិចៃថៃដែលមាន71អាសនៈសមាជិកសភាបានស្នើមេដឹកនាំរបស់ខ្លួនពលគឺលោកអនុទិនចាន់វិរិគុលជាបេក្ខភាពនាយករដ្ឋមន្ត្រីលោកអនុទិនអាចនឹងមានឱកាសខ្ពស់ក្នុងតំណែងជានាយករដ្ឋមន្ត្រីប្រសិនបើគណៈបករបស់លោកទទួលបានការនាំមុខក្នុងក្រុមជំរុះរាជរដ្ឋាភិបាល5គណៈបកផាឡាំងប្រជារដ្ឋមានអាសនៈសមាជិកសភាចំនួន40នាក់បានស្នើមេដឹកនាំរបស់ខ្លួនលោកឧត្តមសេនីយ៍ប្រវិតវង្សសុវណ្ណជាបេក្ខភាពនាយករដ្ឋមន្ត្រីយ៉ាងណាឱកាសសម្រាប់កៅអីនាយករដ្ឋមន្ត្រីមានតិចតួចណាស់សម្រាប់លោកប្រវិតដោយសារតែលោកត្រូវបានគេជឿថាជាអ្នកនៅពីក្រោយរដ្ឋប្រហារយោធាឆ្នាំ2014 5គណៈបកថៃរួមរំជាតិដែលមានអាសនៈសមាជិកសភាចំនួន36នាក់បានស្នើអតីតនាយករដ្ឋមន្ត្រីប្រយុទ្ធចន្ទអូចានិងលោកភីរផាន់សាលីរដ្ឋាវិបហាហ្កាជាបេក្ខភាពនាយករដ្ឋមន្ត្រីយ៉ាងណាក៏ដោយលោកប្រយុទ្ធមិនមានសិទ្ធិទទួលបានតំណែងទៀតទេដោយសារពេលនេះលោកជាទីប្រឹក្សារបស់ព្រះមហាក្សត្រ6គណៈបកប្រជាធិបតេយ្យដែលមានអាសនៈ25អាសនៈសមាជិកសភាបានស្នើអតីតមេដឹកនាំលោកជូរិនឡាហ្សាណាវិសិទ្ធជាបេក្ខភាពនាយករដ្ឋមន្ត្រីប៉ុន្តែលោកមិនត្រូវបានគេរំពឹងថាមានឱកាសក្លាយជានាយករដ្ឋមន្ត្រីនោះទេដោយសារគណៈបកលោកជាគណៈបកប្រឆាំងមិនមានការគ្រប់គ្រងគ្រប់គ្រាន់ប្រមត្តរដ្ឋសនីជនបន្ទាប់ពីក្តៅចងបែកមេឃឥឡូវនេះព្យុះស៊ីក្លូនគួចបក់បោកបងក្លាតដែរនៅឥណ្ឌាធ្វើឲ្យមនុស្សរាប់លានអ្នកគ្មានធម្មពលប្រើប្រាស់បន្ទាប់ពីក្តៅចងបែកមេឃឥឡូវនេះព្យុះស៊ីក្លូនគួចបោកបក់បងក្លាតដែរនៅឥណ្ឌាធ្វើឲ្យមនុស្សរាប់លានអ្នកគ្មានធម្មពលប្រើប្រាស់ខ្យល់បក់បោកខ្លាំងនិងភ្លៀងធ្លាក់ដូចបាក់មេឃបានវាយលុកតំបន់ឆ្នេរនៃប្រទេសបង់ក្លាដេសនិងឥណ្ឌាខណៈដែលព្យុះស៊ីក្លូនរីម៉លដល់កំណាច់បានបោកបក់កាលពីល្ងាចថ្ងៃអាទិត្យទី26ខែឧសភាបណ្ដាលឲ្យមនុស្សរាប់លានអ្នកគ្មានអគ្គិសនីប្រើប្រាស់បន្ទាប់ពីបង្គោលអគ្គិសនីបាក់ដួលរលំទន្ទឹមនឹងដើមឈើខ្លះត្រូវរលឹងទាំងឫសដោយសារខ្យល់បក់ខ្លាំងនាយកដ្ឋានអូតូនីយមឥណ្ឌាឬហៅកាត់ថា IMD បានអះអាងថាព្យុះនេះបានបោកបក់គួចឆ្លងកាត់តំបន់ឆ្នេរនៃកំពង់ផែម៉ុងឡារបស់ប្រទេសបង់ក្លាដេសនិងកោះហ្សាហ្កាដែលនៅជាប់គ្នាក្នុងរដ្ឋ West Bengal របស់ប្រទេសឥណ្ឌាជាមួយនឹងល្បឿនខ្យល់រហូតដល់135គីឡូម៉ែត្រក្នុងមួយម៉ោងការិយាល័យអូតូនីយមក្នុងតំបន់នៅទីក្រុងកូកាតាបានបង្ហាញថាការបាក់ស្រុតដីបានចាប់ផ្ដើមនៅម៉ោងប្រហែល9យប់ម៉ោងនៅក្នុងស្រុកក្នុងប្រទេសឥណ្ឌាកាលពីថ្ងៃអាទិត្យទី26ខែឧសភាគូជម្រាបថាមនុស្សម្នាក់បានស្លាប់នៅក្នុងទីក្រុងធំនៃទីក្រុងកូកាតានៅពេលដែលកំណាត់បេតុងបានធ្លាក់សង្កត់កំឡុងពេលមានព្យុះកំបុតត្បូងឆ្នេរសមុទ្រទាបនៃប្រទេសជិតខាងអាស៊ីខាងត្បូងបង់ក្លាដេសនិងឥណ្ឌាបានប្រឈមនឹងព្យុះបោកបក់ខ្លាំងជាញឹកញាប់ក្នុងប៉ុន្មានឆ្នាំថ្មីៗនេះដោយសារការប្រែប្រួលអាកាសធាតុបង្ខំឲ្យសីតុណ្ហភាពផ្ទៃសមុទ្រកើនឡើងប្រទេសបង់ក្លាដេសបានជម្លៀសមនុស្សប្រហែល80,000នាក់
ពីតំបន់កំពង់ផែម៉ុងឡានិងឈីតាកុងនិងតំបន់ឆ្នេរចំនួន9ទៀតទៅកាន់ទីទួលសុវត្ថិភាពខណៈមនុស្សចំនួន 110,000 នាក់ក៏ត្រូវបានបញ្ជូនទៅកាន់កន្លែងមានសុវត្ថិភាពនៅក្នុងប្រទេសឥណ្ឌាផងដែរកងទ័ពជើងទឹកឥណ្ឌាបានដាក់ពង្រាយកប៉ាល់សង្គ្រោះយន្តហោះអ្នកមួយទឹកនិងអ្នកផ្គត់ផ្គង់ផ្នែកវិទ្យាសាស្ត្ររុចិស្រេចទន្ទឹមគ្នានេះអាញាធរក្នុងប្រទេសបង់ក្លាដេសបានបិទការផ្គត់ផ្គង់អគ្គិសនីទៅកាន់តំបន់ជាច្រើនជាមុនដើម្បីបញ្ជៀសគ្រោះថ្នាក់ខណៈទីក្រុងតាមឆ្នេរសមុទ្រជាច្រើនត្រូវបានទុកចោលក្នុងភាពងងឹតសូន្យសងស្របពេលខ្សែអគ្គិសនីបានដាច់និងបង្កការរំខានដល់ការផ្គត់ផ្គង់ជាខ្លាំងក្រៅតែពីនេះជើងហោះហើរអន្តរជាតិនៅក្នុងស្រុកជាង50ត្រូវលុបចោលនៅទីក្រុងកូលកាតាដោយសារប្រតិបត្តិការនៅតែបន្តផ្អាកស្របពេលដែលបង់ក្លាដេសក៏បានផ្អាកប្រតិបត្តិការនៅកំពង់ផែម៉ុងឡានិងជីតាកុងផងដែរគូបញ្ជាក់ថាច្រាំងទន្លេនៅតំបន់ដីសណ្ដោ Sundarban ដែលជាព្រៃកោងកាងដ៏ធំបំផុតនៅលើពិភពលោកខណ្ឌចែកដោយប្រទេសឥណ្ឌានិងបង់ក្លាដេសបានរងនឹងការខូចខាតយ៉ាងធ្ងន់ធ្ងរដោយសារទឹកជំនន់ជន់លិចគ្រប់ទិសទីខណៈផ្លូវថ្នល់ក៏ត្រូវបានលិចលហាច់លហឹមនិងបានបង្កផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់អ្នកធ្វើដំណើរលោកនាងទៅតាមបានតាមដានទស្សនានៅព្រឹត្តិការណ៍ព័ត៌មានអន្តរជាតិសំខាន់ដែលអង្គភាពសារព័ត៌មាន SBM News ដកស្រង់លើកយកមកជម្រាបជូននិងបង្ហាញជូនទៅកាន់លោកអ្នកនាងឲ្យបានជ្រាបតាមរយៈកម្មវិធីមួយនេះពេលវេលានៅក្នុងកម្មវិធីសម្រាប់រាត្រីនេះក៏ឈានដល់ពេលដែលត្រូវបានកំណត់អធិស្ឋានរកកម្ពុជាឆ្កងដោយអចេតនាត្រង់ចំណុចណាមួយសូមជូនពរលោកនាងឲ្យជួបប្រទះតែសំណាងល្អនិងសុខសុវត្ថិភាពរាល់ការបើកបរទាំងទីជិតនិងទីឆ្ងាយក្នុងវេលានេះវត្តមានច្បាស់លីរួមជាមួយនឹងសក្ការីសូមអរគុណសូមគោរពលា